ដើមវឿត្រដិតព្យាបាលដំបៅសួតរលាសួតខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមជម្រាបសួរបងប្អូនទាំងអស់ជាទីរាប់អានឥឡូវនេះខ្ញុំបាទសូមបង្ហាញអំពីដើមវឿត្រដិតបាទវឿត្រដិតទាំងដើមហើយស្លឹកបាទសម្រាប់យកទៅធ្វើថ្នាំសួតថ្នាំព្យាបាលដំបៅសួតរលាកសួតបាទរបៀបប្រើគឺយើងយកដើមវឿត្រដិតនេះទៅកាប់ហាលឲ្យស្ងួតហើយយកទៅដាំទឹកហូបឬក៏ផ្សំជាមួយនឹងថ្នាំព្យាបាលសួតផ្សេងផ្សេងមានឆ្កែស្រែងជាដើមបាទហើយដើមត្រដិតវឿត្រដិតនេះនៅពេលដែលយើងដាំចេញជាទឹកគឺពណ៌ក្រហមល្អហើយមានរសជាតិឈ្ងុយឆ្ងាញ់ដូចតែឬក៏ឈ្ងុយឆ្ងាញ់ជាងតែទៅទៀតបាទសូមអរគុណសម្រាប់ការទស្សនាកំសាន្តបំបត្តិអផ្សុកបាទ។